វិធីសាស្ត្រស្វែងរកដៃគូមកធ្វើអាជីវកម្មគម្រោងអាជីវកម្មដើមទុននិងធនធានមនុស្សគឺជាចំណុចសំខាន់បំផុតសម្រាប់បើកអាជីវកម្មរបស់អ្នកបើអ្នកមានគម្រោងអាជីវកម្មនិងដើមទុនគ្រប់គ្រាន់តែគ្មានធនធានមនុស្សនេះជាអ្វីដែលអ្នកត្រូវសួរខ្លួនឯងថាតើត្រូវធ្វើដូចម្តេចទើបអាចជ្រើសរើសដៃគូអាជីវកម្មដ៏ល្អម្នាក់បានចំណងរបស់អ្នកអាចដោះស្រាយនៅពេលដែលលោកអ្នកអនុវត្តតាម5ជំហានខាងក្រោមនេះទី1បង្ហាញចំណុចខ្លាំងរបស់អ្នកចំណុចនេះអ្នកត្រូវសរសេរលម្អិតរៀបរាប់ពីសមត្ថភាពការងាររបស់ខ្លួនអ្នកផ្ទាល់ដោយបង្ហាញគម្រោងមួយដែលអ្នកនឹងបន្តធ្វើនៅពេលខាងមុខយ៉ាងល្អបំផុតនិងមានភាពជឿជាក់អ្នកក៏ចង់ឲ្យដៃគូរបស់អ្នកក្លាយជាមនុស្សដែលមានជំនាញបន្ថែមនិងចំណេះដឹងដូច្នេះអ្នកត្រូវបង្ហាញថាតើដៃគូរបស់អ្នកនឹងត្រូវដើរតួសំខាន់ក្នុងកម្រិតណាលើការសម្រេចចិត្តនានារបស់ក្រុមហ៊ុននិងពេលដំណើរការអាជីវកម្មសូមចាំថាបើអ្នកបើក្រុមហ៊ុនសហកម្មសិទ្ធិដាច់ខាតមិនត្រូវប្រើរូបមន្ត50-50នោះឡើយព្រោះក្រុមហ៊ុនបែបនេះនឹងអវតមានអ្នកឯករាជ្យសម្រេចចិត្តលើកិច្ចការរបស់ក្រុមហ៊ុនទី2បង្ហាញពីតម្រូវការរបស់អ្នកអ្នកកំពុងត្រូវការបុគ្គលដ៏មានសក្តានុពលម្នាក់មកធ្វើអាជីវកម្មជាមួយអ្នកដូច្នេះអ្នកត្រូវបង្ហាញទៅកាន់ពួកគេថាតើអ្នកត្រូវការអ្វីអ្នកផ្គត់ផ្គង់អតិថិជនឬសហការីការបង្ហាញពីតម្រូវការនៅពេលនេះដើម្បីបញ្ជាក់ទៅកាន់ពួកគេថាអ្នកកំពុងត្រូវការបុគ្គលម្នាក់ដែលមានសមត្ថភាពពិតប្រាកដមួយក្នុងមុខតំណែងណាមួយនៃអាជីវកម្មរបស់អ្នកបើអ្នកមិនមានភាពច្បាស់លាស់នៅក្នុងចំណុចនេះទេនោះអ្នកនឹងពិបាកស្វែងរកដៃគូអាជីវកម្មមួយជាក់ជាមិនខានទី3កំណត់តម្លៃនានាដែលអ្នកស្វែងរកមិនថាបុគ្គលម្នាក់នោះបានបំពេញតួនាទីជាដៃគូឬមុខងារជាសមាជិកដ៏សំខាន់នៅក្នុងក្រុមហ៊ុនរបស់អ្នកយ៉ាងណាក៏ដោយបុគ្គលម្នាក់នោះនឹងមានឥទ្ធិពលលើរូបភាពនៃកិច្ចការទាំងក្នុងនិងក្រៅក្រុមហ៊ុនប្រសិនបើការបដិញ្ញាចិត្តភាពស្មោះត្រង់សុចរិតភាពគឺជាគុណតម្លៃដ៏សំខាន់ក្នុងការទំនាក់ទំនងក្នុងអាជីវកម្មរបស់អ្នកអ្នកត្រូវវិនិច្ឆ័យជាមុនថារាល់ការសម្រេចចិត្តរបស់អ្នកត្រូវយកគោលការណ៍ទាំងនេះជាត្រីមុខរវាងសមាជិកទៅសមាជិកម្នាក់ទៀតទី4បើកចិត្តឲ្យទូលាយការពិតមនុស្សជាច្រើនដែលចង់រកស៊ីជាមួយអ្នកមិនមែនសុទ្ធតែជាអ្នកមានដើមទុនគ្រប់គ្រាន់នោះឡើយមានអ្នកខ្លះមានលុយតែគ្មានគំនិតរកស៊ីហើយអ្នកខ្លះទៀតមានគំនិតរកស៊ីតែគ្មានលុយហើយក៏មានដែរអ្នកវិនិយោគដែលពោពេញដោយសក្តានុពលមិនចង់មករកស៊ីជាមួយអ្នកតើមនុស្សទាំង3ប្រភេទនេះអ្នកត្រូវជ្រើសរើសយកមួយណាការស្វែងរកដៃគូក្នុងអាជីវកម្មអ្នកត្រូវការអ្នកដែលមានដើមទុនប៉ុន្តែអ្នកដែលគំនិតល្អក្នុងអាជីវកម្មអ្នកក៏មិនត្រូវមើលរំលងនោះដែរអាចនិយាយបានថាជាបុគ្គលសំខាន់ជាងអ្នកមានដើមទុនទៅទៀតព្រោះអ្វីព្រោះថាគំនិតសម្បូរបែបពោពេញដោយយុទ្ធសាស្ត្រក្នុងការធ្វើអាជីវកម្មរបស់បុគ្គលនោះអាចធ្វើឲ្យអាជីវកម្មរបស់អ្នករីកចម្រើនបានទោះជាយ៉ាងណាក៏ដោយអ្នកត្រូវសួរខ្លួនឯងថាតើស្ថានភាពអាជីវកម្មរបស់អ្នកនៅពេលនេះត្រូវការដៃគូប្រភេទណាទី5ស្វែងយល់ពីសក្តានុពលរបស់ដៃគូបន្ទាប់ពីបានបង្ហាញសក្តានុពលរបស់អ្នកទៅកាន់ដៃគូដោយបានរៀបរាប់នៅក្នុងចំណុចទី1ឥឡូវនេះដល់ពេលដែលអ្នកត្រូវស្វែងយល់ពីចំណុចខ្លាំងដៃគូរបស់អ្នកវិញម្ដងប្រការដ៏សំខាន់អ្នកត្រូវមើលប្រវត្តិរូបថាតើដៃគូរបស់អ្នកមានចំណុចខ្លាំងនិងចំណុចខ្សោយអ្វីខ្លះ
តើដៃគូរបស់អ្នកមានការបញ្ញាចិត្តការលើកទឹកចិត្តនិងសមត្ថភាពក្នុងកម្រិតណាក្នុងអាជីវកម្មការពិនិត្យមើលចំណុចទាំងនេះដើម្បីឲ្យអ្នកនិងដៃគូរបស់អ្នកមានទំនួលខុសត្រូវប្រកបដោយទំនុកចិត្តនិងស្គាល់ពីតួនាទីរបស់ខ្លួនអ្វីដែលនឹងត្រូវធ្វើនៅពេលខាងមុខ។